បាទជម្រាបសួរបងប្អូនក្នុងបណ្ដាញ YouTube ទាំងអស់គ្នាបាទតោះបងប្អូនដែលដើរលេងទឹកធ្លាក់ថ្មរូងជាមួយខ្ញុំទាំងអស់គ្នាបាទនេះបងប្អូននៅក្រោយខ្ញុំឯបាទបងប្អូនគឺទឹកធ្លាក់ថ្មរូងបាទរដូវនឹងគឺរដូវវស្សាប៉ុន្តែវាមិនទាន់ខ្លាំងទេបងប្អូនព្រោះយើងអាចនៅលេងបានណាព្រោះអីទឹកវាងនៅតិចឡើយដែរតែបើរដូវវស្សាខ្លាំងទឹកខ្លាំងគឺយើងលេងអត់បានទេបងប្អូនបាទហើយថ្ងៃនេះជាថ្ងៃអាទិត្យហើយមនុស្សមកលេងច្រើនណាស់បងប្អូនបាទនៅក្រោយខ្នងខ្ញុំហើយទឹកធ្លាក់ហ្នឹងវានៅក្នុងឃុំកំពង់សិលាស្រុកស្រែអំបិលខេត្តកោះកុងបាទហ្នឹងបងប្អូនបងប្អូនគួយគុណពីសម្រស់ទឹកធ្លាក់ថ្មរូងជាមួយខ្ញុំអ្នកនរគ្នាបាទហ្នឹងនេះជាសម្បត្តិធម្មជាតិនៅប្រទេសកម្ពុជារបស់យើងបាទមានច្រើនកន្លែងមកទឹកធ្លាក់ថ្មរូងទឹកធ្លាក់តាតៃទឹកធ្លាក់រីរំនិយាយទៅមានច្រើនណាហើយទីនេះក៏តំបន់ទេសចរដែលបងប្អូនគាត់ពេញនិយមមួយដែរបាទព្រោះអីស្អាតកន្លែងហ្នឹងនៅខាងលើខ្ញុំមានទឹកធ្លាក់កម្ពស់ប្រហែលជាទង10ម៉ែត្រស្អាតបងប្អូនបាទហ្នឹងហើយតោះបងប្អូនបាទដើរលេងជាមួយខ្ញុំទាំងអស់គ្នាបាទបងប្អូនណាចង់ឃើញចង់ស្គាល់តោះគួយគុណសម្រាប់ធម្មជាតិទឹកធ្លាក់មករួមជាមួយខ្ញុំទាំងអស់គ្នាបាទThank you.
ើកូនហ្នឹង